<Sum> admianman <tay> នឹងបន្តជាប្រធានបទក្តៅសម្រាប់កិច្ចប្រជុំអាស៊ានមេត្រា112នៃក្រមព្រំបន្ទនថៃអាចជាចំណុចខ្វះដែលធ្វើឲ្យលោកហ្វីតាក់មិនអាចคล้ายជានយោបាយរដ្ឋមន្ត្រីក្រុមហ៊ុនរដ្ឋជននគីសេនីចិនកំពុងវិលលោកទីផ្សារប្រទេសថៃ មនុស្ស២នាក់បានស្លាប់ក្នុងរងរបួស10នាក់ក្នុងឧបទ្ទហេតុបាក់ស្ពានអាការនៅប្រទេសថៃក្យបាអានថាអាមេរិកជាអ្នកនៅពីក្រោយការតវ៉ារបស់ធម៌បផុតក្នុងរយៈពេលជាច្រើនទសវត្សរ៍កាលពីឆ្នាំ2021 គ្រប់릉ជម្រាបសួរប្រិមត្តទរទស្សនាចន្ទដែលកំពុងតែតាមដានទស្សនានៅក្នុងកម្មវិធីព្រឹត្តិការពិភពលោកជុំនេះដែលកម្មវិធីមួយនេះមានការផ្សាយជូររៀងរាល់រាត្រីថ្ងៃច័ន្ទដល់ថ្ងៃសុក្រចាប់ពីវេលាម៉ោង8ជុំតទៅនៅក្នុងរាត្រីនេះគឺមានវត្តមានខ្ញុំបាទលិកជាអ្នកសម្របសម្រួលប្រិមត្តទរទស្សនាចន្ទជាទីមេត្រីកម្មវិធីព្រឹត្តិការពិភពលោកជុំនេះតែងតែដកស្រង់លึกយកនៅព្រឹត្តិការសំខាន់ៗជាច្រើនជុំវិញពិភពលោកដើម្បីលើកយកមកជម្រាបជូនក៏ដូចជាបង្ហាញជូនទៅកាលោកអ្នកបានជ្រាប យន្តការមជ្ឈពួររឿងរ៉ាវដំបូងនៅក្នុងការវទិសម្រាប់ប្រទេសនេះគឺតាក់តងទៅនឹងវិបត្តិមីយ៉ាន់ម៉ានិងបន្តជាប្រធានបទក្តៅសម្រាប់កិច្ចប្រជុំអាស៊ាន។វិបត្តិមីយ៉ាន់ម៉ានិងបន្តជាប្រធានបទក្តៅសម្រាប់កិច្ចប្រជុំអាស៊ានចំនួនដែលកំពុងតែអូបន្លាយនៅមីយ៉ាន់ម៉ា ប្រធានការិយាល័យរំពឹងថានឹងបន្តក្របអិនដប់របៀបវិរៈនៅពេលដែលអ្នកការទូតកំពូលរបស់អាស៊ីអាគ្នេយ៍ប្រមូលផ្តុំសម្រាប់កិច្ចពិភាក្សាក្នុងសប្តាហ៍នេះនៅក្នុងប្រទេសឥណ្ឌូនេស៊ីការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែននិងការប្រជែងគ្នារវាងអាមេរិកនឹងចិនក៏នឹងស្ថិតនៅក្រោមការយកចិត្តទុកដាក់ផងដែរខណៈដែលរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអានតូនីប៉លីងកែនរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេជីឡារូនិងរដ្ឋមន្ត្រីការបរទេសចិនលោកឈិនកាំងចូលរួមជាដៃគូសន្តិនិក័យរបស់រដ្ឋមន្ត្រីការបរទេសសាម៉ា គុំប្រជាជាតិអាស៊ាននេះដែលហៅកថាអាស៊ាននៅក្នុងរដ្ឋធានីហ្សាកាតាប្រទេសឥណ្ឌូនេស៊ីខណៈពេលដែលកូរ៉េខាងជើងមិនទាន់បញ្ជាក់ថាតើរដ្ឋមន្ត្រីការបរទេសរបស់ខ្លួនឈ្មោះសុនហ៊ុយនឹងចូលរួមវេទិកាតំបន់អាស៊ានដែលជាកិច្ចប្រជុំសន្តិសុខប្រចាំឆ្នាំក្នុងតំបន់ឬយ៉ាងណានោះទេអ្នកការទូតកម្ពុជានៃអាស៊ានដូចជាប្រទេសប្រ៊ុយណេកម្ពុជាឥណ្ឌូនេស៊ីឡាវម៉ាឡេស៊ីមីយ៉ាន់ម៉ា ហ្វីលីពីនសិង្ហបុរីថៃនិងវៀតណាមនឹងចូលប្រជុំគ្នាໃນថ្ងៃអង្គារទី11និងថ្ងៃពុធទី12ខែកក្កដាមុនពេលសមាភិកីអាស៊ាននិងលោកខាងលិចចូលរួមពិភាក្សានៅថ្ងៃទី13និងថ្ងៃទី14កលការរបស់អាស៊ានត្រូវប្រឈមទៅនឹងសម្ពាធពីមជ្ឈដ្ឋានខាងក្រៅចាប់តាំងពីគងទ័ពមីយ៉ាន់ម៉ាបានដណ្ដើមអំណាចពីរដ្ឋភិបាលជាប់ឆ្នោតលោកស្រីអ៊ុងសានសុជីក្នុងខែកុម្ភៈឆ្នាំ2021 ហើយបានធ្វើឲ្យប្រទេសនេះធ្លាក់ចូលទៅក្នុងភាពវឹកវរយ៉ាងធ្ងន់ធ្ងរវាបានក្លាយជាវិបត្តិធ្ងន់ធ្ងរមួយរបស់អាស៊ានចាប់តាំងពីបង្កើតឡើងជនស៊ីវលជាង3750រួមទាំងសកម្មជនគ្រប់ត្រួតលទ្ធិប្រជាធិបតេយ្យត្រូវបានសម្លាប់ដោយកងកម្លាំងសន្តិសុខនឹងចិត24000នាក់ត្រូវបានចាប់ខ្លួនចាប់តាំងពីយុធាជោគកណ្ដាលអំណាចនេះបើយោងតាមសមាគមជំនួយសម្រាប់អ្នកទោះនយោបាយដែលជាក្រុមសិទ្ធិមនុស្សដែលប្រ ሞ ទនន័យនៃការចាប់ខ្លួននិងការស្លាប់ក្នុងរងរបួស គណៈប្រតិភូយោធាមីយ៉ាន់ម៉ាមិនអើពើទៅនឹងផែនការ5ចំណុចរបស់ប្រមុខរដ្ឋអាស៊ានដែលរួមមានការបញ្ចប់ជាបន្តបន្ទានចំពោះអំពើហិង្សានិងការសន្តិភាពក្នុងចំណោមសម្ភាគីជំនួសទាំងអស់ នៅបានជំរុញឲ្យអាស៊ានຈັດពិធីនកាដាក់តន្តកម្មដែលមិនផ្លប់មានពីមុនមកដោយរៀបរៀងបេដឹកនាំយោធាមីយ៉ាន់ម៉ាពីការជួបជុំថ្នាក់កំពូលរបស់ខ្លួនរួមទាំងកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីនឹងឥណ្ឌូនេស៊ីនឹងធ្វើជាម្ចាស់ផ្ទះអាស៊ានមានគោលនយោបាយយូអងវែងក្នុងការមិនជ្រៀតជ្រែកក្នុងកិច្ចការអធិបតេយ្យភាពរបស់សមាជិកប៉ុន្តែប្រទេសមួយចំនួនបានអំពាវនាវឲ្យប្រ olok នេះមានភាពតឹងរឹងក្នុងការຈັດពិធីនកាប្រឆាំងនឹងរបបយោធារដ្ឋមន្ត្រីការបរទេសឥណ្ឌូ ឥណ្ឌូនេស៊ីលោកស្រីរេតណូម៉ាស៊ូឌីបានសង្កត់ធ្ងន់ថាចាប់តាំងពីឡើងកាន់តំណែងជាប្រធានបដូវវេនៅឆ្នាំនេះឥណ្ឌូនេស៊ីបានបដិសព្ទផ្ដើមកិច្ចប្រជុំប្រហែល110លើកជាមួយនឹងភៀកគីផ្សេងផ្សេងនៅក្នុងប្រទេសមីយ៉ាន់ម៉ានឹងផ្ដល់ជំនួយមនុស្សធម៌សម្រាប់កសាងទំនុកចិត្តដោយបន្ថែមថាអង្គការហឹង្សាបន្តនឹងប៉ះពាល់ដល់កិច្ចខិតខំប្រឹងប្រែងដើម្បីនាំប្រទេសដែលហិច្ហោដោយចំនួនមុខរកភៀកប្រក្រតីឡើងវិញ លោកស្រីរេតណូបាននិយាយនៅក្នុងសន្និសីទសាព័ត៌មានមួយកាលពីថ្ងៃសុក្រទី7ខែកក្កដាកន្លងទៅថាអាស៊ាននៅតែមានការប្រួយបារម្ភយ៉ាងខ្លាំងអំពីការកើនឡើងនៃការប្រើប្រាស់អំពើហិង្សាក្នុងប្រទេសមីយ៉ាន់ម៉ាដែលបានបណ្ដាលឲ្យមានជនស៊ីវិលស្លាប់និងការបំផ្លិចបំលែងកន្លែងសាធារណៈនេះត្រូវតែបញ្ឈប់ជាបន្ទាន់អាស៊ានបានស្ថាតក្រមសម្ពីតអន្តរជាតិដើម្បីដោះស្រាយវិបត្តិនៅមីយ៉ាន់ម៉ាឲ្យមានប្រសិទ្ធភាពប៉ុន្តែសមាជិកអាស៊ានហាក់ដូចជាមានការបែកបាក់គ្នាអំពីវិធីបន្តដោះស្រាយ ប្រៃបញ្ហាដ៏ស្មុគស្មាញនេះដៃប្រទេសខ្លះបានស្នើឲ្យវន្ធូបញ្ថយន្តកម្មហើយអញ្ជើញអ្នកការទូតនិងមន្ត្រីគំពូលរបស់មីយ៉ាន់ម៉ាឲ្យត្រឡប់ទៅកិច្ចប្រជុំគំពូលគម្រឹកពោះវិញយ៉ាងណាមិញប្រមុខការទូតឥណ្ឌូនេស៊ីបានសង្កត់ធ្ងន់ថាអាស៊ាននឹងបន្តបដោតលើការពង្រឹងផែនការ5ចំណុចរបស់ប្លុកនេះសិកដីព្រៀងនៃសិកដីថ្លែងការណ៍ក្រោយកិច្ចប្រជុំបានត្រូវចែងដោយរដ្ឋមន្ត្រីការបរទេសអាស៊ាននៅតែតទៅទេលើបញ្ហាមីយ៉ាន់ម៉ា ដែលឆ្លោះបញ្ចាំងពីការលំបាកក្នុងការឈានទៅដល់កិច្ចព្រមព្រៀងលើបញ្ហានេះក្តីបារម្ភរបស់ពួកគេចំពោះបញ្ហាដ៏ចម្រូងចម្រាសផ្សេងទៀតដូចជាចំនួនសមត្ថចិនខាងត្បូងត្រូវបានបញ្ចូលនៅក្នុងសេចក្តីព្រៀងច្បាប់នេះរួចហើយដែលជាច្បាប់ចម្លងមួយដែលទទួលបានដោយសារព័ត៌មាន Associate Press យើងមុខបន្តតាមតាមនយោបាយនៅប្រទេសក្បែរខាងកម្ពុជាយើងវិញម្ដងដោយមាត្រា112នៃក្រមប្រពំតាន់ថៃ អាចជាចំណុចខ្វះដែលអាចធ្វើឲ្យលោកភិតកមិនអាចខ្លាយទៅជានយោបាយរដ្ឋមន្ត្រីមិត្តា112នៃក្រមប្រមត្តនថៃអាចជាចំណុចខ្វះដែលធ្វើឲ្យលោកភិតកមិនអាចខ្លាយជានយោបាយរដ្ឋមន្ត្រីថ្មីទោះបីជាបានទទួលជ័យជំនះដល់គូឲ្យភ្ញាក់ផ្អើលនៅក្នុងការបោះឆ្នោតកាលពីថ្ងៃទី14ខែឧសភាលឺកណៈបកដែលគ្រប់គ្រងដោយយោធាក៏ដោយ គណៈបច្ចលនាឈ្មោះទៅមុខដែលដឹកនាំដោយលោកភិតលីមចរិរិននៅតែប្រជុំមុខទៅនឹងផ្លូវមិនច្បាស់លោកទៅកាន់កាបង្កើតរិទ្ធរដ្ឋភិបាលថ្មីរបស់ខ្លួនមូលហេតុចម្បងគឺថាផ្នែកនៃគោលនយោបាយរបស់គណៈបច្ចលនាឈ្មោះទៅមុខជាសំណើដែលមិននិកស្មានដល់ក្នុងការធ្វើវិសត្តនកម្មច្បាប់ប្រមាទព្រះមហាក្សត្ររបស់ប្រទេសថៃមិត្តា112នៃក្រមប្រមទនដែលដាក់ទោសការប្រមាទព្រះមហាក្សត្រដោយដាក់ពន្ធនាគាររហូតដល់15ឆ្នាំ នៅក្នុងប្រទេសដែលមានការគោរពចំពោះព្រះមហាក្សត្រអស់ជាច្រើនទសវត្សរ៍ត្រូវបានលើកដំកើងថាជាចំណុចគន្លាលនៃអតសញ្ញាណជាតិគំនិតនេះគឺជ្រូលនិយមដែលគណៈបដិបត្តិនិងសមាជិកប្រិទ្ធសភាជាច្រើនអ្នកត្រូវបានតែងតាំងបានប្រាជ្ញានិងរៀបរៀងលោកភិតកពីការក្លាយជានាយករដ្ឋមន្ត្រីសមាជិកប្រិទ្ធសភាលោកសេរីសុវណ្ណភនុន បានប៉ាប់សាព័ត៌មានរយទើថាកាសែតវិសតនកម្មនេះគឺជាការមិនគោរុំនិងជាការប្រមាថដល់របបរាជានិយមព្រោះតែក្រុមអ្នករិះគន់បានលើកឡើងថាយុធាអស់ជាច្រើនទូសវត្ថមកហើយដែលទៀមទាកតាបកិច្ចរបស់ខ្លួនដើម្បីការពីរាជាធិបតីដើម្បីបង្រ្ហាញអំពីភាពត្រឹមត្រូវនៃការអន្តរាគមក្នុងនយោបាយនិងបានប្រោចប្រាសច្បាប់ប្រមាថព្រះមហាក្សត្រដើម្បីរៀបរៀងអ្នកប្រឆាំងសមាជិកសភានឹងបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីនៅថ្ងៃប្រហ័សទី13ខែកក្កដាខាងមុខ ប៉ុន្តែវាអាចជួបកាងជាច្រើនសัปดาห์ឬរອບខែដោយសារការបោះឆ្នោតប្រសិទ្ធភាពដែលមាន250អាសនៈត្រូវបន្តតែងតាំងដោយរបបយោធាអាចរៀបរៀងសម្ព័ន្ធភាព ដែលដឹកនាំដោយបកចលនាឈ្មោះទៅមកទទួលបានច័យជំនះប្រព័ន្ធនេះត្រូវបានបង្កើតឡើងនៅក្នុងរដ្ឋធម្មនុញ្ញដែលបានព្រៀងបន្ទាប់ពីរដ្ឋប្រហារនៅឆ្នាំ2014ដឹកនាំដោយប្រមុខកងទ័ពនៅពេលនោះគឺលោកប្រយុទ្ធច័ន្ទអូចាជានាយករដ្ឋមន្ត្រីដែលគណៈបករបស់លោកបានចាញ់យ៉ាងធន់ធ្ងរនៅក្នុងការបោះឆ្នោតខែឧសភាព្រះមហាក្សត្រវិចារលង្កូនព្រះជន្ម70ព្រះវស្សាដែលមិនមានទួនាទីក្នុងការជ្រើសរើសរាជរដ្ឋាភិបាល បានរដ្ឋាភិបាលស្ងៀមស្ងាត់ចំពោះបញ្ហាប្រមាទព្រះមហាក្សត្រចាប់តាំងពីការបោះឆ្នោតព្រះបរមរាជវងមិនបានឆ្លើយតបទៅនឹងសំណើសុំការអធិបາຍនោះទេវិសាស្ត្រនកម្មដែលបានស្នើឡើងរបស់គណៈបច្ចលនាឈ្មោះទៅមុខឆ្លោះបញ្ចាំងពីការផ្លាស់ប្ដូរវប្បធម៌ក្នុងរយៈពេល2-3ឆ្នាំបានក្លាយជាប្រធានបទដ៏ក្ដៅគគុកមួយនៅក្នុងប្រទេសថៃដែលព្រះមហាក្សត្រគង់ជាវត្តមានអស់ជាច្រើនទូសព្វនត្រូវបានប្រជាជនគរុំ នៅក្នុងការបោះឆ្នោតចុងក្រោយនៅក្នុងឆ្នាំ2019គមៀនគណៈបកណាហ៊ានស្នើឲ្យធ្វើវិសាស្តនកម្មច្បាប់ប្រមាត់ព្រះមហាក្សត្រឡើយប៉ុន្តែបច្ចុប្បន្នការចលនាចំពោះទៅបងមិនត្រឹមតែហ៊ានលើកឡើងប៉ុណ្ណោះទេប៉ុន្តែពួកគេបានឈ្នះអសនៈច្រើនជាងគេនៅក្នុងការបោះឆ្នោតខែឧសភាកន្លងទៅថែមទៀតផងការផ្លាស់ប្តូរនេះបានលេចឡើងជាមួយនឹងបដកម្មដឹកនាំដោយនិស្សិតនៅឆ្នាំ2020 បានចាប់ផ្ដើមជាការតវ៉ាប្រឆាំងនិងការគ្រប់គ្រងដោយយោធាប៉ុន្តែបានវិវត្តទៅជាការរីគុណចំពោះអ្វីដែលក្រុមប៉តកហៅថាទំនិញទំនងអំណាចរបស់យោធានិងព្រះមហាខសិនជាមួយនឹងសមัជ្ជៈប្រសិទ្ធភាពជាច្រើនត្រូវបានគេរំពឹងថានឹងបោះឆ្នោតប្រឆាំងទៅនឹងលោកភីតា សម្រាប់ការកណ្ដំដែងជានយោរដ្ឋមន្ត្រីសំឡេងគាំទ្រ312អាសនៈរបស់គណៈបកចលនាឈ្មោះទៅមុងបានមកពីគណៈចំនួន7ផ្សេងទៀតនៅក្នុងសភាតំណាងជួនទៀបដែលមាន500អាសនៈប្រហែលជាមិនតាន់គ្រប់គ្រាន់ដើម្បីធានាឲ្យលោកភីតៈជានយោរដ្ឋមន្ត្រីថ្មីរបស់ប្រទេសថៃនោះទេដើម្បីតុល្យបានសំឡេងគាំទ្រ376លោកភីតៈត្រូវការគណៈបកចលនាឈ្មោះទៅមុងនិងដៃគូសំខាន់គឺគណៈភឿថៃ ចាំបាច់ត្រូវបញ្ជូនបញ្ចុះបញ្ចុះសមាជិកសភាចំនួន64នាក់មក២ព្រឹទ្ធសភាឬមក២គណៈបកផ្សេងទៀតនៅក្នុងសភាជាន់ទាបឲ្យផ្ដាល់ការគ្រប់គ្រងដល់ពួកគេប៉ុន្តែប្រសិនបើលោកភិតៈមិនអាចទទួលបានសម្លេងគ្រប់គ្រងគ្រប់គ្រាន់ទេសេណារីយ៉ូផ្សេងទៀតអាចនឹងលេចឡើងគណៈបកព្រះថៃដែលស្ថិតនៅលេខរៀងទី2ក្នុងការបោះឆ្នោតដំឡើងទៅមាន141អសនៈអាចតែងតាំងបេក្ខភាពនាយករដ្ឋមន្ត្រីរបស់ខ្លួន ជាមួយនឹងសម្ព័ន្ធភាព8គណៈបដិដិលដោយឈ្មោះឈ្មោះនឹងអតីតនយោរដ្ឋមន្ត្រីលោកថាសិនស៊ីណាវត្រាដែលត្រូវបានបណ្តឹងចិញ្ញពីអំណាចនៅក្នុងរដ្ឋប្រហារឆ្នាំ2006បកភឿថៃបានប្រុងប្រយ័ត្នជាងមុននៅក្នុងការផ្ញាសាររបស់ខ្លួនស្ដីពីការប្រមាថព្រះមហាក្សត្រដូច្នេះ បកជននយោបាយរដ្ឋមន្ត្រីរបស់បកនេះអាចទទួលបានសំលេងគាំទ្រពីប្រសិទ្ធិភាពដែលគាំទ្រព្រះមហាក្សត្រលក្ខធៀបមួយទៀតគឺថាបកភឿថៃស្វែងរកដីគូផ្សេងទៀតនៅសភាជាន់ទាបសម្រាប់សម្ព័ន្ធភាពដោយមិនមានវត្តមានបកចលនាឈ្មោះទៅបងតួជាយ៉ាងណាបកភឿថៃបានបដិញ្ញាថានឹងពួតដីជាមួយនឹងបកចលនាឈ្មោះទៅបង ក៏បញ្ជាក់ថាបច្ចលនាចំពោះទៅមុខបានលើកឡើងថាការធ្វើវិសតនកម្មច្បាប់និងរៀបរៀងការប្រោរប្រាសខុសនឹងផ្តល់ផលប្រយោជន៍ដល់របបរាជានិយមគណៈទេពនេះចង់ឲ្យការកាត់បន្ថយទោសជាប់ពន្ធនាគារយ៉ាងយូរបំផុតត្រឹមរយៈពេលមួយឆ្នាំហើយមានតែការិយាល័យរាជវង្សប៉ុណ្ណោះដែលអាចដាក់ពីបណ្ដឹងបាន ជាប្រិមត្តទូរទស្សនីយ៍គឺជុនសមាជិកគណៈកម្មាធិការប្រតិបត្តិគណៈបកលោកអមរៈឈុកប៉ាមិតគុលបានប្រាប់រយទថាសមាជិកប្រិទ្ធភាពមួយចំនួនមានការយល់ច្រឡំដោយចោតប្រកាន់ថាគណៈបកចលនាចំពោះទៅមុងចង់ផ្តួលរលំរបបរាជានិយមប៉ុន្តែតាមពិតទៅយើងចង់ធ្វើវិសัฒនកម្មវិដើម្បីរក្សាទំនាក់ទំនងល្អរវាងរាជានិយមនិងប្រជាធិជន។ ព្រមទរទស្សនជនជាទីមេត្រីក្រុមហ៊ុនរត្យយន្តអក្សិនីចិនកំពុងវិលលោកទីផ្សារប្រទេសថៃ ក្រុមហ៊ុនរត្យនេគីសនីចិនកំពុងវិនិយោគទីផ្សារប្រទេសថៃក្រុមហ៊ុនផលិតរថយន្តយុននៃរបស់ប្រទេសចិនកំពុងវិនិយោគចូលប្រទេសថៃដោយបានផ្ដាច់ញាវិនិយោគ1ក្បៀស44,000លានដុល្លារលើរោងចក្រផលិតរថយន្តនៅក្នុងម្ចាស់មណ្ឌលផលិតរថយន្តដ៏ធំបំផុតនៅអាស៊ីអាគ្នេយ៍ដើម្បីប្រជែងជាមួយនឹងក្រុមហ៊ុនជប៉ុនដែលឈលជើងនៅប្រទេសថៃជាយូរមកហើយ រលកនៃការវិនិច្ឆ័យថ្មីនេះត្រូវបានគាំទ្រដោយរដ្ឋអភិបាលរបស់ប្រទេសថៃដែលបានដាក់ចេញក្នុងការលើកទឹកចិត្តនិងផ្តល់ការប្រឹក្សាដល់ក្រុមហ៊ុនចិនជាមួយនឹងគោលដៅផ្លាស់ប្តូរប្រហែល30%នៃផលិតកម្មរថយន្តប្រចាំឆ្នាំរបស់ប្រទេសទៅជារថយន្តអាកាសចលនីនៅឆ្នាំ2030 ក្រុមហ៊ុនផលិតរថយន្ត Great Wall Motor របស់ប្រទេសចិនបានវិលរកចូលប្រទេសថៃដំងក្នុងឆ្នាំ2020នៅពេលដែលពួកគេបានទិញពីរោងចក្រក្រុមហ៊ុន General Motors ដែលនឹងចំណាយប្រាក់22,600,000បាតឬក៏ស្មើនឹង647,380ដុល្លារប្រែក្លាយវាទៅជាមជ្ឈមណ្ឌលផលិតកម្មនៅក្នុងដំបទសម្រាប់រថយន្តកសិនីនិងរថយន្ត Hybrid ក្រុមហ៊ុនផលិតរົດយន្តនេះនឹងចាប់ផ្ដើមផលិតរົດយន្តអាកាសិនី Auragodcat ទៅពេញនិយមរបស់ខ្លួននៅក្នុងប្រទេសថៃនៅឆ្នាំក្រោយហើយក៏កំពុងនាំយកក្រុមហ៊ុនបុត្រសម្ព័ន្ធរបស់ខ្លួនគឺក្រុមហ៊ុន Main Electronic Hi-set និង Nobo Auto ដែលផលិតគ្រឿងអេເລັກត្រូនិកខ្សែថាមពលនិងកៅអីជលទៅក្នុងទីផ្សារថៃផងដែរ ក្រុមហ៊ុន SAIC Motor ដែលផលិតរថយន្តម៉ូដែល MG នឹងមានភាពជាដៃគូជាមួយនឹងក្រុមហ៊ុនថៃ Charan Phokphen Group ដែលបានបາງដំណើរការរថយន្តអក្សរសាស្ត្រដំងរបស់ខ្លួននៅក្នុងប្រទេសក្នុងឆ្នាំ2019ក្រុមហ៊ុនបានបញ្ជាក់កាលពីខែមេសាថាខ្លួនកំពុងវិនិយោគនៅទំហំទឹកប្រាក់500លានបាតដើម្បីពង្រីករោងចក្រដែលមានស្រាប់របស់ខ្លួនសម្រាប់គ្រឿងបន្លាស់អក្សរសាស្ត្រនិងការផលិតអាគុយខណៈដែលក្រុមហ៊ុនរថយន្តអក្សរសាស្ត្រយៈរបស់ចិន BYD កម្ពុជាវិនិយោគ17.9ពាន់លានបាតដើម្បីបង្កើតរោងចក្រថ្មីមួយនៅក្នុងប្រទេសថៃដែលនឹងចាប់ផ្ដើមផលិតរថយន្តដឹកអ្នកដំណើរចំនួន150000គ្រឿងក្នុងមួយឆ្នាំចាប់ពីឆ្នាំ2024ដែលមួយចំនួននឹងត្រូវនាំចេញទៅកាន់តំបន់អាស៊ីអាគ្នេយ៍និងអឺរ៉ុបមិនត្រឹមតែប៉ុណ្ណោះក្រុមហ៊ុន Hozun New Energy Automobile របស់ប្រទេសចិនក៏នឹងកំពុងធ្វើការជាមួយនឹងក្រុមហ៊ុន bang chat roba pratetthai <laughs> phong dae daembei phalat nea rot yon neakisi ni model netavi dae nang chap dam nea chnam kraoy ក្រុមហ៊ុន Chongqing Changan Automobile ជាកម្មសិទ្ធិរបស់ប្រទេសចិនដែលមានភាពជាដៃគូជាមួយនឹងក្រុមហ៊ុន Ford និង Mazda និងបដាក់ទុនចំនួន9.8ពាន់លានបាតដើម្បីបង្កើតរោងចក្រផលិតរថយន្តកសិនីជាងកូតស្ដាំដំបូងរបស់ខ្លួននៅក្រៅប្រទេសចិននេះបយងទៅតាមក្រុមប្រឹក្សាវិនិយោគរបស់ប្រទេសថៃឬហៅកាត់ថា BOI BOI ក៏បានបង្ហាញថាក្រុមហ៊ុន GAC Ion ដែលជាក្រុមហ៊ុនបំពេញរបស់ក្រុមហ៊ុនផលិតរថយន្តរបស់ Guangsu Mobile Group ឬហៅកាត់ថា GAC គ្រឿងនឹងវិនិយោគជាង6ក្បៀស4000លានបាតដើម្បីផលិតរថយន្តដឹកកิសានីនៅក្នុងប្រទេសថៃចំណែកក្រុមហ៊ុន Cherry Automobile របស់ប្រទេសចិនដែលបានដាក់ចេញរថយន្តដឹកកิសានីដែលអភិវឌ្ឍដោយខ្លួនឯងជាលើកដំបូងក្នុងឆ្នាំ2009មានការចាប់អរំយ៉ាងខ្លាំងក្នុងការវិនិយោគនៅក្នុងប្រទេសថៃហើយគ្រឿងនឹងចូលទីផ្សារនៅដើមឆ្នាំក្រោយ លើពីនេះក្រុមហ៊ុនផលិតរថយន្តរបស់ប្រទេសជេលីចូលទៅក្នុងប្រទេសថៃផងដែរនេះបើយោងទៅតាមសារព័ត៌មាន रॉयਟਰ បានរាយការណ៍ការ២ខែឧសភាលំហនៃឧស្សាហកម្មកសិនីចិនតំណងជាជួយលើកកំពស់ប្រជាប្រិយភាពឧស្សាហកម្មកសិនីនៅក្នុងប្រទេសថៃដែលជាទីផ្សារធំជាងគេទី២នៅអាស៊ីអាគ្នេយ៍ BOI បានឲ្យដឹងថាក្នុងឆមាសទី1នៃឆ្នាំ2023រົດយន្តកសិកម្មជាង33,100គ្រឿងត្រូវបានចុះបញ្ជីនៅក្នុងប្រទេសថៃចរើនជាងចំនួន3ដងនៃចំនួនឆ្នាំ2022ដោយផ្នែកលើតនរ័យឧស្សាហកម្មកុំលាតតម្លៃរវាងរົດយន្តកសិកម្មនិងរົດយន្តម៉ាស៊ីនចំហេក៏បានរួមតូចផងដែរដោយមួយផ្នែកដោយសារតែកាឧបត្ថម្ភធនរបស់រាជរដ្ឋាភិបាល ទសនាជនជាទីមេត្រីយើងមិនទាន់ចែងទៅណាឆ្ងាយពីប្រទេសថៃនោះឡើយមនុស្សពីរនាក់បានស្លាប់និងរបួស១០នាក់ក្នុងឧបទ្ទហេតុបាក់ស្ពានអាកាសនៅប្រទេសថៃមនុស្សពីរនាក់បានស្លាប់និងរបួស១០នាក់ក្នុងឧបទ្ទវហេតុបាក់ស្ពានអាកាសនៅថៃ មនុស្ស២នាក់បានស្លាប់និងប្រហែល១០នាក់ផ្សេងទៀតបានរងរបួសបន្ទាប់ពីស្ពានអាកាសនៅលើផ្លូវដមមៀនយក១បានបាក់នៅក្នុងរាជធានីបង្កកកាលពីល្ងាចថ្ងៃច័ន្ទទី១០ខែកក្កដាយកជំនាញនេះបើតាមសេចក្តីរាយការណ៍របស់កាសែតបង្កកពោ គํานាត់ស្ពានអាកាសប្រវែង500ម៉ែត្រគឺជាផ្នែកមួយនៃគម្រោងស្ពានអាកាស2ក្បៀស2គីឡូម៉ែត្រតាមបណ្ដោយផ្លូវអនុតឡាត់ក្របាំងវាគឺជាផ្នែកមួយនៃគម្រោងសាំងសងស្ពានអាកាសក្នុងគោលបំណងសម្រួលចរាចរណ៍ដែលកកស្ទះខ្លាំងនៅក្នុងទីក្រុងតេតិនតឹងឧបតវៈហេតនេះអភិបាលក្រុងបាងកកលោកឈិតឆ័នសិទ្ធិភុន បានប្រាប់អ្នកយកព័ត៌មានកាលពីល្ងាចថ្ងៃច័ន្ទនៅកន្លែងកើតហេតុថាយឿងមិនទាន់ដឹងថាតើអ្វីបណ្តាលឲ្យមានគ្រោះថ្នាក់នោះទេប៉ុន្តែបើតាមការស៊ើបអង្កេតបឋមបានរកឃើញថារថយន្តស្ទូចដែលកំពុងតែលើកបេតុងបានក្រឡំបណ្តាលឲ្យស្ပិនអាកាសនោះរងការខូចខាតយ៉ាងដំណំ រថយន្តស្ទូចនោះបានទម្លាក់ទៅផ្លូវខាងក្រុំខណៈដែលដីជាច្រើនក៏បានបុកអាគារពាណិជ្ជកម្មនៅតាមដងផ្លូវផងដែរជនរងគ្រោះពីរនាក់បានស្លាប់ភ្លាមៗនៅក្នុងរថយន្តរបស់ពួកគេខណៈអ្នករងរបួសបួននាក់ស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរអភិបាលក្រុងនេះបានរំលោភថានឹងមានអ្នករងរបួសផ្សេងទៀតលោកបានណែនាំដល់ប្រជាពលរដ្ឋនៅตำบลជុំវិញថាបើមានសេចក្តីបាត់ខ្លួនត្រូវតែជូនដំណឹងទៅសមត្ថកិច្ចព្រោះគ្រោះថ្នាក់នេះកើតឡើងនៅលើផ្លូវសាធារណៈហើយអាចបណ្តាលឲ្យមនុស្សជាប់គាំងនៅក្នុងក្រុម លោកកំតិកកំទីតំបន់នេះប្រហែលជាត្រូវបិទនៅក្នុងរយៈពេល3ទៅ4ថ្ងៃចំណែកតំបន់នៅជុំវិញនោះត្រូវបានបិទមិនអោយធ្វើចរាចរខណៈដែលគ្រោះថ្នាក់ក៏បណ្តាលអោយដាច់ភ្លើងនៅក្នុងមូលដ្ឋានផងដែរលោកឈិតឆាន់បានឲ្យដឹងថា ក្រមអ្នកជួយសង្គ្រោះនឹងរងចាំវិស្វករវិភាកការដួលរលំមុនពេលចាប់ផ្ដើមប្រតិបត្តិការលោកបានបន្ទោថាយើងផ្ដល់អត្ថប្រយោជន៍ដល់សวัสดิភាពជាមុនយើងនឹងចាប់ផ្ដើមស្វែងរកដោយប្រុងប្រយ័ត្នគូបញ្ជាក់ថាប្រទេសថៃមានកំណត់ត្រាសวัสดิភាពសំណងមិនល្អដោយគ្រោះថ្នាក់គឺកើតមានជាញឹកញាប់ຕົວយ៉ាងនៅក្នុងឆ្នាំ2016យ៉ាងហោចណាស់មនុស្ស13នាក់បានស្លាប់បន្ទော်ពីអគារមួយបានបាក់ស្រុតនៅក្នុងអមឡុងពេលសាងសង់អពទវហេតុនោះបាននាំមកក្នុងការតវ៉ាជាថ្មីពី2 គណៈកម្មការដែលបានប្រមានជាយុវមកហើយអំពីស្តង់ដារសវត្ថិភាពធូររលុងនិងប្រាក់ឈ្នួលទៀបនៃការរដ្ឋឋានសម្ងាត់ថៃចំពោះព្រឹត្តិការណ៍ជាបន្តទៀតនេះគឺគួយបាបានអាងថាអាមេរិកជាអ្នកនៅពីក្រោយការតវ៉ាដល់ធំបំផុតក្នុងរយៈពេលជាច្រើនទស្សវត្សកាលពីឆ្នាំ2021គួយបាអាងថាសហរដ្ឋអាមេរិកនៅពីក្រោយការតវ៉ាដល់ធំបំផុត ក្នុងរយៈពេលជាច្រើនទស្សវត្សរ៍កាលពីឆ្នាំ2021អង្គីបាកាលពីថ្ងៃច័ន្ទទី10ខែកក្កដាបានចោទប្រកាន់រដ្ឋាភិបាលសារ៉តអាមេរិកជាងនៅពីក្រោយការតវ៉ាកាលពី2ឆ្នាំមុនដែលជាកម្មដនធិបំផុតចាប់តាំងពីបដិវត្តឆ្នាំ1959របស់លោក Fidel Castro កាសែត Grandma ដែលគ្រប់គ្រងដោយបកគុំនីបានលើកឡើងនៅក្នុងវិចារណកថាទព័មុខមុនខூបនៃការតវ៉ា សាធារណរដ្ឋអាមេរិកមានទំនួលខុសត្រូវផ្ទាល់ចំពោះភាពចលាចលនៅថ្ងៃទី11និងទី12ខែកក្កដាឆ្នាំ2021កាសែតនេះបានរៀបរាប់ថាមនុស្សត្រូវបានញុះញង់ដោយបកជំហរនិងត្រូវបានផ្ដាល់មូលនិធិពីសាធារណរដ្ឋអាមេរិកដើម្បីបំពានច្បាប់ហើយមិនត្រឹមតែប៉ុណ្ណោះទីក្រុងវ៉ាស៊ីនតោនបានពង្រឹងការដាក់ទណ្ឌកម្មរបស់ខ្លួនខណៈដែលសេដ្ឋកិច្ចរបស់ប្រទេសគុយបាបានជួបនឹងការលំបាកដោយសារផលប៉ះពាល់នៃជំងឺរាតត្បាតរុយទៅហើយ សេតាវីមានបានបដិសេធការអត្ថាធិប្បាយឲ្យក្រសួងការបរទេសអាមេរិកមិនបានឆ្លើយតបទៅនឹងសំណើសុំការអត្ថាធិប្បាយទេទីក្រុងវ៉ាស៊ីនតោនបានអះអាងថាកបកម្មកាត់ឡើងដោយឯកឯងឲ្យបដិសេធថាមិនបានបង្ករឿងដល់ពួកគេទេវិចារណកថាក៏បានបរិហារអំពីយុទ្ធនាការផ្សព្វផ្សាយព័ត៌មានមិនពិតនិងការបង្កាច់បង្ខូច តាមរយៈបណ្ដាញសង្គមពីស umnak ទីក្រុង Vasitown កាសាដដាបានសង្កត់ធ្ងន់ថាការបង្កាយបង្ខូចដែលត្រូវបានផ្សព្វផ្សាយដោយសេតាវីមានតាក់តងនឹងព្រឹត្តិការណ៍ដែលពួកគេឧបត្ថម្ភនៅឆ្នាំ2021ត្រូវបានប្រើជាលេសដើម្បីរក្សាគោលនយោបាយនៃសម្ពីតអតិបរមាប្រជាជននៃកុយបាគោលនយោបាយនេះ ត្រូវបានរចនាឡើងដោយរដ្ឋាភិបាលរបស់លោកដូណាល់ត្រាំកំពុងត្រូវបានអនុវត្តយ៉ាងទូលំទូលាយដោយរដ្ឋាភិបាលបច្ចុប្បន្នរបស់ប្រធានាធិបតីជូបៃដិននៅខែកក្កដាឆ្នាំ2021ប្រជាជនគួយបារាប់ពាន់នាក់បានដើរតាមផ្លូវដោយស្ライថាសេរីភាពនៅទូទាំងទីក្រុងចិត្ត50នៅក្នុងប្រទេសដើម្បីតវ៉ាប្រឆាំងទៅនឹងវិបត្តិសេដ្ឋកិច្ចកានតែធุนធ្ងរដែលជាហេតុកាដកអក្រក់បំផុតក្នុងរយៈពេល3ទសវត្សរ៍ កាតូវាមានរយៈពេលខ្លីហើយចាប់តាំងពីពេលនោះមកអាញាធរកុយបាបានកាត់ទោសមនុស្សរាប់រយនាក់ឲ្យជាប់ពន្ធនាគារក្រោមបົດច្បាប់ប្រកាសរាប់ចាប់ពីបញ្ហាសន្តិភាពសណ្ដាប់ធ្នាប់សាធារណៈរហូតដល់ការបះបោដែលជំរុញឲ្យមាននេកការអំពើហិង្សាពីការរំលោភសិទ្ធិមនុស្សនិងពីសកម្មជនទាំងសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកបានជំរុញឲ្យរដ្ឋាភិបាលកុយបាដោះលែងអ្នកតូវាយោងទៅតាមទូរលេខរបស់រដ្ឋាភិបាលអាមេរិកបាននឹងថា ដោយមានការខកចិត្តចំពោះវិបត្តិមហូបអាហារការដឹកជញ្ជូនសាធារណៈប្រេងឥន្ធនៈនិងថ្នាំពេទ្យប្រជាជនគុយបាជាង140000នាក់ចាប់តាំងពីខែតុលាឆ្នាំ2021បានធ្វើចំណាក់ស្រុកទៅកាន់สหរដ្ឋអាមេរិកជារឿយៗក្រសួងការបរទេសสหរដ្ឋអាមេរិកបានអះអាងថាទីក្រុងវ៉ាស៊ីនតោនមាននៅពីក្រោយការតវ៉ានៅឆ្នាំ2021ហើយបានអំពាវនាវម្តងទៀតឲ្យមានការដោះលែងអ្នកទោសនយោបាយគុយបា រហែល700អ្នកជីវន្តមន្ត្រីក្រសួងកាបរទេសអាមេរិកម្នាក់បានលើកឡើងថាដោយដែលពិភពលោកតែមូលដឹងប្រជាជនគួយបាបានតវ៉ាដោយខ្លួនឯងហើយរបបនេះនៅតែបន្តគៀបសង្កត់ស្ទើរតែគ្រប់ប្រភេទនៃការតវ៉ាជាសាធារណៈដោយសន្តិវិធីនិងការគុំខ្លួនយាយីនិងគម្រាមកំហែងដល់គ្រួសារអ្នកតវ៉ាដែលត្រូវជាប់ឃុំដើរហៀនីយជាសាធារណៈអំពីសមាជិកគ្រួសារដែលត្រូវបានគុំខ្លួន ទសនាជនជាទីមេត្រីគណៈដែលពិភពលោកកំពុងប្រឈមនឹងបញ្ហាជាច្រើនលោកស៊ីជិនពីងបានអះអាងថារុស្ស៊ីនឹងជិនគួរតែដឹកនាំគណណេតទ្រង់អភិបាលកិច្ចពិភពលោកលោកស៊ីជិនពីងអះអាងថារុស្ស៊ីនឹងជិនគួរតែដឹកនាំគណណេតទ្រង់អភិបាលកិច្ចពិភពលោក ជននឹងរុស្សីចំបាច់ត្រូវដឹកនាំទិសដៅត្រឹមត្រូវនៃគំណែតទ្រង់អភិបាលកិច្ចពិភពលោកនេះបោយងទៅតាមប្រធានាធិបតីចិនលោកស៊ីជិនពេញលើកឡើងនឹងបានសាទរចំពោះភាពជាដៃគូរបស់ប្រទេសទាំងពីរនៅក្នុងកិច្ចប្រជុំជាមួយអ្នកនយោបាយកំពូលរុស្សីនៅទីក្រុងប៉េកាំងកាលពីថ្ងៃច័ន្ទទី10កក្កដា ទីក្រុងប៉េកាំងនិងទីក្រុងមូស្គូបានបងការណ៍កិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងទំនាក់ទំនងការទូតក្នុងប្រមាណឆ្នាំថ្មីៗនេះជាមួយនឹងការផ្លាស់ប្ដូរកាន់តែជិតស្និទ្ធចាប់តាំងពីការឈលៀនពីនរបស់រុស្ស៊ីលើអ៊ុយក្រែនកាលពីឆ្នាំមុនទូរទស្សន៍ CCTV បានរាយការណ៍កាលពីថ្ងៃច័ន្ទទី10ខែកក្កដាលោកស៊ីបានជួបជាមួយនឹងលោកស្រី Valentina Martvigenko ដែលជាប្រធានក្រុមប្រឹក្សាสหពលសភាជាន់ខ្ពស់រុស្ស៊ីនៅសាលមហោស្រពสันติបាតរបស់ប្រជាជនលោកស៊ីបានលើកឡើងថាការអភិវឌ្ឍទំនិញទំនោររវាងប្រទេសទាំងពីរគឺជាជំរើសយុទ្ធសាសដែលធ្វើឡើងដោយប្រទេសទាំងពីរហើយផ្អែកទៅលើផលប្រយោជន៍ជាមូលដ្ឋាននៃប្រទេសនិងប្រជាជនរៀងៗខ្លួន សេចក្ត <prosêm> ីថ្លែងការណ៍បានបញ្តតថាភាគីទាំងពីរក៏ត្រូវពង្រឹងទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការក្នុងយន្តការពហុភាគីដូចជាអង្គការសហប្រតិបត្តិការសិង្ហៃឬហៅកាត់ថា SCO និងក្រុម Britch ដឹកនាំទឹះដៅត្រឹមត្រូវនៃគំណែតទ្រង់អភិបាលកិច្ចសកលនិងការការពីផលប្រយោជន៍រួមរបស់ប្រទេសទីផ្សារដែលកំពុងរីកចម្រើននិងប្រទេសកំពុងអភិវឌ្ឍខ្លាំង ជំនួបរវាងលោកស៊ីនិងមេត្រីជាន់ខ្ពស់រុស្ស៊ីធ្វើឡើងស្របពេលដែលលោកអ្នកនាំលោកខាងលិចបានប្រមូលផ្តុំគ្នានៅក្នុងរដ្ឋធានីរបស់ប្រទេសលីទុយានីមុនពេលកិច្ចប្រជុំកំពូលមួយដែលរំពឹងថានឹងបង្ហាញការរួមរំស្ដីពីសម្បត្តិគភាបនាពេលអនាគតរបស់អ៊ុយក្រែននៃសម្ព័ន្ធណាមិតយោធា NATO ជាការរំពឹងទុកដែលរុស្ស៊ីបានប្រតិកម្មយ៉ាងខឹងសម្បា ទីក្រុងពេកាំងបានអះអាងថាខ្លួនជាភាគីអព្យាក្រឹតក្នុងសង្គ្រាមប៉ុន្តែការបដិសេធរបស់ខ្លួនក្នុងការដកលទូការឈ្លានពាននេះបាននាំឲ្យសម្ព័ន្ធមិត្តជាច្រើនរបស់ទីក្រុងគៀវចោទប្រកាន់ថាចិនគ្រប់គ្រងរុស្ស៊ីលោកស្រីមាតវិយេនโกបានលើកឡើងថាភាពជាដៃគូយុទ្ធសាសរវាងទីក្រុងពេកាំងនិងទីក្រុងមូស្គូបានឈានដល់កម្រិតខ្ពស់បំផុតក្នុងប្រវត្តិសាស្ត្រ ហើយបន្តអភិវឌ្ឍជាលំដាប់នេះបង្ហាញទៅតាមទូរទស្សន៍ CCTV ចុងក្រោយកម្ពុជាដឹកនាំចិនបានកូបញ្ជាក់ថាប្រទេសចិនមានឆន្ទៈក្នុងការបន្តធ្វើការជាមួយប្រទេសរុស្ស៊ីដើម្បីបង្កើតភាពជាដៃគូយុទ្ធសាស្ត្រដ៏ធំទូលាយនៃជំនួយទៅវិញទៅមកសមិះហរណកម្មស៊ីជ្រើការបង្កើតថ្មីនិងកិច្ចសហប្រតិបត្តិការរួមក្នុងយុគសម័យថ្មី ព្រមធរေသនជនជាទីមេត្រីយើងមកបន្តតាមដានរឿងរ៉ាវចុងកំវិទីសម្រាប់ប្រទេសនេះវិញម្ដងដោយអាឡឺម៉ង់ចាប់ផ្ដើមពង្រីកឥទ្ធិពលនៅក្នុងតំបន់ Indo-Pacific ដោយនឹងបញ្ជូនទ័ពទៅអូស្ត្រាលីជាលើកដំបូងអាឡឺម៉ង់ចាប់ផ្ដើមពង្រីកឥទ្ធិពលក្នុងតំបន់ Indo-Pacific ដោយនឹងបញ្ជូនទ័ពទៅអូស្ត្រាលីជាលើកដំបូង អាលម៉ង់នឹងបញ្ជូនកងទ័ពរបស់ខ្លួនទៅកាន់ប្រទេសអូស្ត្រាលីជាលើកដំបូងដើម្បីចូលរួមក្នុងសម្ពយុទ្ធជាមួយនឹងកងកម្លាំងប្រដាប់អាវុធប្រហែល30,000នាក់មកពីប្រទេសចំនួន12ផ្សេងទៀតដោយគូបញ្ជាក់ពីគំណាននៃការយកចិត្តទុកដាក់របស់ទីក្រុងបែកឡាំងទៅលើដំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកចំពេលមានភាពតានតឹងកើនឡើងជាមួយប្រទេសជិនក្នុងតំបន់ប្រមុខកងទ័ពអាលម៉ង់លោកアルフォンメスបានប្រាប់សារព័ត៌មានរយទ័រនៅក្នុងបទសម្ភាសន៍ថា ពានរ៉ូប៉ាស៊ីហ្វិកគឺជាដំបានដែលមានសារៈសំខាន់ខ្លាំងណាស់សម្រាប់អាលម៉ង់ក៏ដូចជាសម្រាប់សហភាពអឺរ៉ុបដោយសារភាពអាស្រ័យគ្នានៃសេដ្ឋកិច្ចលោកម៉េបានបានដឹងថាទាហានអាលម៉ង់រហូតដល់240នាក់ដែលរួមមានទាហានឆ័ត្រយោងចំនួន170នាក់និងទាហានម៉ារីន40នាក់នឹងចូលរួមក្នុងសមយុទ្ធ Talisman Sabre ចាប់ពីថ្ងៃទី22ខែកក្កដាដល់ថ្ងៃទី4ខែសីហាដែលជាសមយុទ្ធដ៏ធំបំផុត រដ្ឋាភិបាលប្រទេសអូស្ត្រាលីនិងសហរដ្ឋអាមេរិកធ្វើឡើងជារៀងរាល់២ឆ្នាំម្ដងលោកម៉ែបានលើកថាយើងមានបំណងបញ្ឆោតអាល្លឺម៉ង់គឺជាដៃគូដែលអាចទុកចិត្តបាននិងមានសមត្ថភាពរួមចំណែកដល់ស្ថិរភាពនៃស្ដាប់ធ្នាប់ដប្អែកលើច្បាប់នៅក្នុងតំបន់បអថៃមល្នូនៅពេលត្រូវបានសាសួរថាតើការដាក់ពង្រាយទ័ពអាល្លឺម៉ង់ជាលើកដំបូងនៅអូស្ត្រាលីនិងបញ្ហាសាយ៉ាងណាទៅកាន់ប្រទេសចិនលោកបានគូបញ្ជាក់ថាទីក្រុងបេកឡាំង มันមានគោលបំណងចង់ប្រឆាំងនិងនរណាម្នាក់នោះឡើយកងទ័ពអាល្លឺម៉ង់នឹងវឹកហាត់សង្គ្រាមក្នុងព្រៃនិងប្រតិបត្តិការចោះចតជាមួយទីហានមកពីប្រទេសដូចជាឥណ្ឌូនេស៊ីជប៉ុនកូរ៉េខាងត្បូងបារាំងនិងអង់គ្លេសក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះអាល្លឺម៉ង់បានបង្កើនវត្តមានយោធារបស់ខ្លួនកាន់តែច្រើននៅក្នុងឥណ្ឌូ-ប៉ាស៊ីហ្វិកបើទោះបីជាប្រទេសនេះត្រូវពិចារណាយ៉ាងប្រុងប្រយ័ត្នរវាងផលប្រយោជន៍សន្តិសុខ នឹងសេដ្ឋកិច្ចរបស់ខ្លួនក៏ដោយប្រទេសចិនគឺជាដៃគូពាណិជ្ជកម្មដ៏សំខាន់បំផុតរបស់ទីក្រុងបេកឡាំងហើយ40%នៃពាណិជ្ជកម្មរបស់ប្រទេសរបស់អឺរ៉ុបបានឆ្លងកាត់សមុទ្រចិនខាងត្បូងដែលជាផ្លូវទឹកដ៏សំខាន់ក្នុងចំនួនទឹកដីនៅឥណ្ឌូ-ប៉ាស៊ីហ្វិកនៅឆ្នាំ2021នីវីយ៉ាចំបាំងអាឡម៉ង់បានបើកចូលទៅក្នុងសមុទ្រចិនខាងត្បូងជាលើកដំបូងក្នុងរយៈពេល720ឆ្នាំ កាលពីឆ្នាំមុនទីក្រុងបេកឡាំងបានបញ្ជូនយន្តហោះយោធាចំនួន13គ្រឿងទៅធ្វើសកម្មយុទ្ធរួមគ្នានៅក្នុងប្រទេសអូស្ត្រាលីដែលជាការដាក់ពង្រាយពេលវេលាសន្តិភាពដល់ធំបំផុតរបស់กองកម្លាំងអាកាសលោកនាយនេសបន្តតាមដានតាមដានទស្សនាទៅព្រឹត្តិការណ៍សំខាន់សំខាន់ជាច្រើនដែលអង់គ្លេសភាសាព័ត៌មាន SBM News បានតាមដានដកស្រង់លើកយកមកជម្រាបជូនក៏ដូចជាបង្ហាញជូនទៅកាន់លោកនាយនេសឲ្យបានជ្រាប ជាចាំមិនពេលវេលានៅក្នុងកម្ពុជាក៏គាករំកិលឈានមកដល់ពេលដែលត្រូវបានកំណត់អាជិស្រ័យរង់ចាំកមុឆ្គងដោយអចេតនាណាមួយជូនពរលោកនាងឲ្យជួបប្រទះតែសំណាងល្អនិងសុខសវត្ថិភាពរាល់ការធ្វើដំណើរទាំងទីជិតនិងទីឆ្ងាយក្នុងវេលានេះវត្តមានខ្ញុំបាទលីរួមជាមួយនឹងសាករិយសមឧគុណសូមគោរពលា